យីហាងនេះឈ្មោះប្លែកមែនរៀបចំបានស្អាតតែគួរចាប់អារម្មណ៍គឺអ្នកហូតតុកសរសេរខ្ទើយអត់មានប្រុសចឹងអូដល់ដើមមួយ សួស្តីបងតែការកំងអីដែរនេះ អឺមុនកំងបងសួរតិចអូននៅហ្នឹងអត់មានបុគ្គលិកប្រុសយ៉ាងសរសេរខ្ទើយ អូបងឯងសួរធ្វើដូចមិនដឹងនិយាយទៅភោជនីយដ្ឋានខ្ញុំគឺឈ្មោះថាតាំងរត់អើយបកប្រែខ្មែរថាបុគ្គលិកខ្ទើយហើយតកែនៅថៃក៏ខ្ទើយយកមកដល់ខ្មែរក៏នៅតែខ្ទើយបុគ្គលិកនៅទីនេះពេលច្រើនក៏ខ្ទើយហើយសូម្បីតែខ្ញុំក៏តែអីបងខ្ទើយមានចាក់កបងឯងខ្ញុំបាច់ភ័យបងតែការកំងអីលឿនលឿនមក អឺហើយបងសួរមួយមើលតិចបងញ៉ាំទៅឆ្លងខ្ទើយដែរ អូយបងខ្ទើយមិនអាសន្នរោគទេបងឯងនិយាយធ្វើដូចអត់មានពួកម៉ាក់ខ្ទើយអូថ្ងៃមុនមានបងប្រុសម្នាក់នោះគាត់ធ្លាប់សួរដូចបងឯងដែរតើ អូមានគេឆ្ងល់ដូចបងទេតែហើយចុះឥឡូវគាត់តាណាបាត់ហើយអូន គាត់ស្លាប់បាត់ហើយបងអើយ7ថ្ងៃទៅហើយម្សិលមិញ អូយបងនិយាយលេងចឹងណៃគូប្រកាន់បងណា អូតែប្រកាន់អីបងនិយាយទៅខ្ទើយទាំងអស់មិនសិតតែចិត្តឆ្អៀតទេបងតែសំខាន់បងឯងអាចកំងបានទេបង អូចឹងបងយកនេះមួយអានេះមួយអានេះមួយហើយនឹងអានេះមួយទៀត អឺតែប៉ុណ្្នឹងឯងបងអរគុណបងចាំផ្លេចតិចមកដល់ហើយណាបាយបាយបងអូអូបងអត់មានត្រូវការកំងអូនទេ អូយអាហ្នឹងចាំគិតគូក្រោយ អូអូចាំកំងនេះ ជាស្ទាយរបស់ខ្ញុំសូមនិយាយឲ្យចំស្ទាយខ្ញុំទាំងអស់ណា អូឆ្ងាញ់បងឆ្ងាញ់អត់ ឆ្ងាញ់អូនឆ្ងាញ់អូនណែបងអត់ដឹងលេងមិនមកអង្គុយមួយគ្នាញ៉ាំមួយគ្នាមក អូយដូចសំហើយបងបងអាហ្នឹងយើងញោមវាចូលគ្នាដើម្បីឲ្យវាចូលជាតិជាមួយគ្នាហើយតោះមកយើងញ៉ាំយើងដាក់វាចូលមាត់ចឹងណាអឺអូតែថាបាក់ដួងពេកយើងប្រើដៃក៏បានបងនេះចាប់វាចឹងមកនេះអឺតែអានេះញ៉ាំទំសបកអីណាបងតែបើសិនបងឯងញ៉ាំទំសបកបានបងញ៉ាំអត់អីទេឆ្ងាញ់ណាស់ហើយបងអូយអានេះចូលចិត្តខ្លាំងណាស់បងបើញ៉ាំនៅលក់នៅឆ្ងាញ់បង ឆ្ងាញ់មែនឆ្ងាញ់របស់គេមែន បងឯងមានថ្មីមាត់ល្អឥឡូវខ្ញុំណែនាំបងឯង3មុខទៀតអាហ្នឹងបងឯងនេះអានេះឆ្ងាញ់ខ្លាំងណាស់មកចោលបានហើយត្រូវតែញ៉ាំអាហ្នឹងអីក៏អញ្ចឹងដែរអូយអានេះខ្ញុំចូលចិត្តអាហ្នឹងខ្លាំងណាស់ឥឡូវយក3មុខហ្នឹងហ្មងនេះ អូចាបងឆ្អែតតែហ្នឹង តែខ្ញុំអត់តឆ្អែតហ្នឹងបងឥឡូវចេះហើយហៅមកញ៉ាំមួយគ្នាណាខ្ញុំទៅហៅណា រមរមផ្ដាច់ជាស្ទាយរបស់ខ្ញុំហើយរំជន់ជើងគេជាស្ទាយរបស់ខ្ញុំពេលគេវាយពកភ្នែករក ថ្ងៃនេះឥឡូវខ្ញុំលក់ឲ្យបងឯង អូយក្រមកគេមែនទេឆ្ងាញ់មែនដល់មីអូនឯងប៉ុណ្ណឹងមហូប ជប់ញ៉ាំមកបង ឈប់ហើយឆ្អែតហើយគិតលុយហ្មងអូន នេះបងញ៉ាំមកកណោអត់តែបន្តិច នេះអូន បងខ្វះពាក់កណ្ដាលទៀត អេឲ្យគ្រប់អីទៅមិនហ្នឹងញ៉ាំម៉ាអ្នក ពីរនាក់ខ្ញុំឲ្យដល់បងឯង អាឡាស៊ីអាហ្នឹងចេញពាក់កណ្ដាលទៀតទៅចាំជួបគ្នាលើក្រោយអូន แล้วបងសំតាណា អូបងធ្វើលេងមើលពាក់កណ្ដាលនេះទៅបងអ្នកចេញ អូអាចារ្យនេះក៏គាត់ធ្វើលេងដល់បងឯងដែរគុំមកកាន់គាត់ណាសួស្តីអ្នកទាំងអស់គ្នាភោជនីយដ្ឋាននេះគឺមានឈ្មោះថាតាមក្រថើដែលមានអាសយដ្ឋាននៅផ្ទះលេខ5ផ្លូវ208និយាយទៅគឺផ្លូវចូលហ្នឹងគឺនៅទល់មុខខ្លោងទ្វារអនុវិទ្យាល័យចាប់ទៅមុខផ្ទាល់តែម្ដង ហើយឥឡូវនេះ promotion កាន់តែពិសេសគឺយើងបញ្ចុះតម្លៃ20%រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង2ដល់ម៉ោង5ល្ងាចដូច្នេះកុំភ្លេចមកសាកអាហារឆ្ងាញ់ទាំងអស់គ្នា។